ย่างพุทธประกอบนะคือตามพุทธศาสนามันแม่นเรื่องราวไอ้ได้ครูจักรวนได้คือกับจักรวนนี้แม่นหนักลงไปก่อนมันอย่างพุทธประกอบตลอดยังสมบัติเชื่อไว้ประชาบราทั้งหมดนี้สนหาชีตสลายชีตจะสลายกันนี้รบนี้สามัคคีกันนี้ดังไว้ก่อสร้างประเทศเชียงใหม่บางเชิงเลยការសួរសួររបស់ចៅក្រុមសួរសួរសាលាដំបងហើយជាបាត់បាត់ការសួរសួរហើយមួយទៀតគេថាអញ្ចឹងគេទៅរក្សាទុកជូនទៅចំហ្នឹងដើម្បីទុកជូនតឡាការចាត់ការតាមតិធីតទៅនឹងក្រុមចាំការកាត់ក្តីហ្នឹងតិធីសាសនាណាណានឹងជាហេតុផលសំខាន់ពីរដែលសម្រាប់ចំណងនៅតែទីពួកខ្ញុំគិតថាមិនអាចជួយបានចំពោះការសម្រាប់ហ្នឹងទេហើយកងក្តីខ្ញុំបាទក៏គាត់មិនអាចជួយយកបានដែរព្រោះការគុំខ្លួនគាត់ហ្នឹងវាមានការគុំខ្លួនហ្នឹងទីគឺថាទី1គឺកាត់ទោសគាត់ហើយគឺគុំខ្លួនគាត់ហើយណាបាទរឿងដែលគេចោទការទាយនឹងខាងការសាធារណៈនេះគឺកាត់នៅក្រៅការក្រុមហើយគុំខ្លួនគាត់ហើយបន្ទាប់មកមានសំណុំរឿងមួយទៀតគេអញ្ជើញគាត់មកសួរហើយគេហៅគាត់មកសួរហើយគេគុំទៀតអញ្ចឹងវាមានការគុំដុកវាការគុំជន់គុំដុកហ្នឹងហ្នឹងថាគុំតាមសាក្រមមួយគុំតាមតិការមួយតុលាការដល់លោកហើយដល់គឺជាតុលាការថា2ម៉ោងហើយតុលាការអាចយកយូរតែម្ដងមិនចាំបើគេឲ្យនៅទៅជាប់ឃុំនៅណាគុំចាស់នេះគឺជាតុលាការអត់ដោយសារតែយើងបានជាប់ដាក់ដុកទៀតយួនស្រករហូតដល់នេះគេចាប់ខ្លួនយើងគឺស្ថិតក្នុងក្រុមសុវិតរបស់តុលាការរបស់ប្រទេសយួនទាំងនោះគាត់ទៅនឹងមុខតុលាការមិនទាន់ចុះពីលើម៉ូតូផងទៅបានគេវាយទៅចាប់សួរថាបានល្មើសអីវាអត់មានបានល្មើសហ៎ព្រះអង្គថាច់វណ្ណៈនិងព្រះអង្គឬក៏ថាច់សាងជាមួយព្រះអង្គកិត្តិវណ្ណៈហើយយើងក៏លោកគាត់ដឹកទងសាសនាទងជាតិវាអត់មានបានល្មើសទេព្រោះលោកមិនប្រើទងសាសនាហើយនឹងទងជាតិហើយវាមានអីថាបានល្មើសហើយចោទថាចូលរួមជាមួយសមាគមនិជនទុតិយភពលោកមានបំណងយកទងសាសនាទងជាតិនឹងទៅឲ្យជាបរដ្ឋនៅដែលមកពីព្រះវិហារលោកធ្វើការតវ៉ាទៅទៅនឹងដីទីដែលគេរំលោភពីដីទីរបស់គាត់អញ្ចឹងវាអត់មានអីនឹងត្រូវមានបាត់មើលហើយសួរថាជាបរដ្ឋមកពីព្រះវិហារនេះជាសមាគមនិជនទុតិយភពហើយបើអ្នកណាអ្នកទៅរំលោភយកដីគាត់ឲ្យគាត់តវ៉ាហ្នឹងរឿងអីទៅចោតវាអត់មានធៀបសំនៃបាត់មើលណាមួយដែលចោតបានប៉ុន្តែអ្វីដែលខ្ញុំសង្កេតឃើញជាទូទៅការដើមចាប់ប្រសងជាភាសាប្រសងសឿនហើយនេះគឺដោយសារសកម្មភាពមួយនៃការតវ៉ារបស់ប្រសងកម្ពុជាក្រោមនៅមុខស្ថានទូតវៀតណាមដែលមានការដុតទង់ជាតិវៀតណាមជាដើមដែលប្រឆាំងនឹងអ្នកនាំពាក្យស្ថានទូតវៀតណាមដែលនិយាយថាកម្ពុជាក្រោមគឺជាទឹកដីរបស់ប្រវត្តិសាស្ត្រគឺជាទឹកដីកម្ពុជាជាទឹកដីវៀតណាមណាដែលប្រវត្តិសាស្ត្រយើងមើលពិភពលោកណាក៏ដឹងដែរថាកម្ពុជាក្រោមពីប្រវត្តិសាស្ត្រមកគឺជាទឹកដីកម្ពុជាបាទអានឹងហើយដែលសារទៅសកម្មភាពនៃប្រសងធ្វើការតវ៉ានៅមុខស្ថានទូតវៀតណាមម្ដងហើយម្ដងទៀតហើយមានការដុតទង់នេះហើយជាការកត់សម្គាល់មួយពីព្រោះបើសិនជាចាប់ពួកគាត់នៅនឹងមុខស្ថានទូតវៀតណាមនឹងតែម្ដងគឺវាអត់ត្រូវហើយវាមានការរិះគន់ពីប្រជាពលរដ្ឋអញ្ចឹងហើយបានគេរកបាត់ល្មើសផ្សេងៗក្នុងការចាប់ប្រសងទាំងអស់នេះចង្ការប្រសងទាំង3អង្គនេះបើយើងមើលទៅគឺមិនមែនចាប់ដោយសារបាត់ល្មើសដែលគេចោទទេគឺការចាប់គឺបណ្ដាមកពីការតវ៉ានិងការដុតទង់ជាតិនៅទង់ជាតិវៀតណាមនៅមុខសាទូវៀតណាមតែម្ដងទេបាទអានេះគឺជារឿងនយោបាយសកលយកផងនេះគុនអយុធ្វើមិនទូឡាការអយុធ្វើណាយកផងណាអូស្រោតែមិនបាច់សួរគាត់ជួយញ៉ា